សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំយកមុខម្ហូបឆាសាច់ជ្រូកជាមួយត្រសក់មកចែកជូនបងប្អូនទស្សនានៅពេលបន្តិចទៀតនេះទឹមបងប្អូនទឹមហើយនឹងស្លឹកទឹមបងប្អូនដាក់ខ្លាញ់បងប្អូនបន្តមកទៀតដាក់ខ្ទឹមឆាដល់ខ្ញុំចូលឡើងចូលឡើងមកបន្តមកទៀតខ្ញុំដាក់ខ្ទឹមចូលចូលហើយចំណោទទៀតណាបងប្អូនមកយើងដាក់ទឹកត្រីចូលចាក់ទឹកត្រីចូលតាមមកដាក់ស្ករសយើងដាក់ប៊ីចេងមកយើងដាក់ទឹកស្ករចូលបងប្អូនប
សម្រាប់នេះក៏ខ្លះទៅធ្វើមកទៅសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានតាមដាននៅខ្សែវីដេអូមុខម្ហូបខ្មែរឬហៅថាស្ត្រីមេផ្ទះខ្មែរសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានចំណាយពេលវេលាមកតាមដាននៅអូម៉ែឬក៏ហៅថាជាមេផ្ទះម៉ែដូច្នេះខ្ញុំប្រកាសខ្ញុំបាទសូមថ្លែងនូវអំណរអរគុណចំពោះពុកម៉ែបងប្អូនទាំងអស់ដែលបានទស្សនានៅខ្សែវីដេអូនេះសូមជូនពរបងប្អូនជួបតែសំណាងល្អសុខភាពល្អប្រកបមុខរបរការងារល្អសូមអរគុណនិងអរប្រគុណ